សួស្តីពុកម៉ែបងប្អូនបាទសម្រាប់វីដេអូនេះគឺខ្ញុំលើកយកប្រភេទ Pre Mixer ជាប្រភេទ Pre Mixer បាទគឺ Sound Best Series HRX ណាដក10យកមកបង្ហាញជូនបងប្អូនពីរបៀបនៅក្នុងការតមុខងារ Bluetooth បាទដោយសារមានមួយមួយគាត់កំងទៅឲ្យគាត់សួរបកវិញថាតើការត Bluetooth នោះគឺតមិនបាទសម្រាប់បងប្អូនអ្នកដៃថ្មីទេមើលលេងលេងទៅហើយសម្រាប់បងប្អូនអ្នកដែលពូកែហើយចេះហើយមិនបាច់មើលក៏បានដែរបងប្អូនបាទនេះគឺខ្ញុំបង្ហាញទៅកាន់បងប្រុសដែលគាត់ធ្វើការកំង ក៏ប៉ុន្តែគឺគាត់អត់ចេះពីរបៀបប្រើអញ្ចឹងគាត់សួរតើតើការត Bluetooth តមិនហើយបើកមិនបានវាលឺOK តោះអញ្ចឹងទៅជួបគ្នាជាមួយនឹងវីដេអូរបស់ខ្ញុំអញ្ចឹងខ្ញុំអត់បាច់កាត់តទេវីដេអូនេះ direct យកតែម្ដងអញ្ចឹងនៅពេលដែលបងធ្វើការបើកគ្រឿងមកអានេះគឺយើងតចេញទៅកាន់ឧបករណ៍របស់យើងតទៅកាន់ crossover ឬក៏ ampli ណា output យើងតអាហ្នឹងហើយយើងធ្វើការបើកគ្រឿងមកវាលោតចេញអញ្ចឹងហ่ะលោតចេញអញ្ចឹងបងមើលលើពាក្យនេះពាក្យ Bluetooth នេះពាក្យ line mode នេះណាបាទបងចុចលេខហ្នឹងមួយ នេះហើយវាលោតអញ្ចឹងមកបាទយើងយកទូរស័ព្ទដៃរបស់យើងមកដែលយើងចង់ធ្វើការតភ្ជាប់ Bluetooth បាទខ្ញុំបើកបន្តិចហើយយើងរាវរកមក Bluetooth មានវាចេញមកហើយនេះបងប្អូនណាគឺ NK F3 BT5 នេះណាអញ្ចឹងយើងធ្វើការ connect ហើយចាប់គូវាមក OK នៅពេលដែលចាប់គូហើយគឺរៀបរយហើយអត់មានអីទេអានេះក៏វាត្រឹងហើយចេញសញ្ញាថ្មិញកដោមកពីកន្លែងនេះគឺបានន័យថាវាភ្ជាប់ជាមួយនឹងមុខងារ Bluetooth ហើយអញ្ចឹងយើងមកធ្វើការបើកចម្រៀងមកចម្រៀងដែលយើងចង់បើកណាបាទខ្ញុំបើកតាម YouTube ទេបាទដំបូងឡើយគឺយើងត្រូវធ្វើការបើក gain នេះសិនបាទ gain នេះយើងយកមកពាក់កណ្ដាលក៏បានឬយកមកម៉ោង9ម៉ោង10នៃនាឡិកាក៏បានដែរ EQ វាក្រោមនេះយើងបើកមកពាក់កណ្ដាលទាំងអស់មកត្រឹមចំណុច0មកណាបាទយក0ចឹងទាំងអស់មកបាទហើយកន្លែងនេះគឺ main បានន័យថា master សម្រាប់ធ្វើការរុញសលេងនេះទៅកាន់ ampli ឬក៏ crossover របស់យើងអញ្ចឹងយើងត្រូវរុញ main ហ្នឹង L និង R ហ្នឹងឡើងមករុញមកដល់ចំណុច0មកណាបងរុញដល់ចំណុច0មកចម្រៀងនេះយើងបើកនៅលើនេះគេសេពាក្យថា USB នេះយើងបើកអាហ្នឹងអត់ទាន់លឺត្រូវទេបានន័យថាយើងអត់ទាន់ចុចកន្លែងនេះកន្លែងនេះគឺតាក់ទងនឹងពុំនេះគឺយើងសម្រាប់យើង send ណា send អាហ្នឹងគឺ send មក main នេះ1 2នេះគឺ send មកគ្រប់1 2នេះណាអញ្ចឹងបើយើងចង់អត់ send មកគ្រប់នេះគឺយើង send មក main នេះគឺយើងចុចកន្លែងហ្នឹងមួយ main mic នេះណាបាទនេះគឺតាក់ទងចំណងការត Bluetooth គឺប្រើបែបហ្នឹងប្រើខាងលើហើយយើងដកអានេះចេញក៏អត់លឺដែរសលេងណាព្រោះយើងអត់បាន send សលេងហ្នឹងមកកាន់ណា main mic ទេអញ្ចឹងយើងត្រូវគត់ឡើងនឹងមួយបាទហ្នឹងគឺតាក់ទងទៅនឹងការតភ្ជាប់ណាអញ្ចឹងបើយើងធ្វើអាហ្នឹងហើយក៏ប៉ុន្តែ gain លើនេះយើងអត់បានបើកសលេងវាទៅដែរក៏ប៉ុន្តែវាទៅអត់ពេញទេណាអញ្ចឹងធ្វើការបើក gain នេះឡើងមកណាឡើងមកពាក់កណ្ដាលក៏បានឬក៏បងប្អូនឡើងមកត្រឹមប្រហែលខ្ញុំប៉ុណ្ណឹងក៏បានដែរណាអត់អីទេបាទហ្នឹងគឺតាក់ទងទៅនឹងរបៀបក្នុងការតណាគឺប៉ុណ្ណឹងហើយសម្រាប់ការធ្វើការតភ្ជាប់ម៉ៃភ្ជាប់ឧបករណ៍បាទគឺគ្រប់ channel បងប្អូនអាចឆ្លាញ់ channel ណាត channel ហ្នឹងទៅមកឧទាហរណ៍តែឥឡូវនេះយើងតម៉ៃអញ្ចឹងដំបូងឡើយដែលយើងត្រូវមើលគឺយើងត្រូវមើលនៅលើ master របស់ gain នេះអានេះគឺ gain នេះគឺសំឡេងដែលយើងបើកបញ្ចូលមកនៅក្នុង channel មួយនេះអញ្ចឹងយើងបើកមក compress នេះគឺយើងបើកបន្តិចមកតាក់ទងនឹង EQ របស់វានេះគឺយើងរុញមកពាក់កណ្ដាលទាំងអស់4គ្រាប់1 2 3 4ហ្នឹងយើងរុញមកពាក់កណ្ដាលទាំងអស់មួយនេះគឺសម្រាប់ send ទៅ aux បើសិនជាយើងលេង aux មាន monitor គឺយើង send ទៅតែបើយើងអត់មានទេយើងបិទវាចោលទៅអានេះគឺ effect បានន័យថាតាក់ទងនឹងសំឡេង echo សំឡេង effect គឺយើងត្រូវធ្វើការបើកអាហ្នឹងមកណាបើយើងអត់បើកគឺក៏អត់មាន echo effect ចេញដែរណាបើសិនជាយើងប្រើម៉ៃយើងបើកវាមកពាក់កណ្ដាលឬក៏លើសពីកណ្ដាលនេះទួយក៏បានដែរអត់ទាស់ទេណាហើយកន្លែងនេះគឺ pan បានន័យថាឆ្វេងស្ដាំ L និង R បើសិនជាយើងប្រើម៉ៃគឺយើងបើកមកពាក់កណ្ដាលអញ្ចឹងតែបើសិនជាយើងយកចម្រៀងចូលបានន័យថាយកចម្រៀងចូលយក music ចូលមកមិនសម្រាប់បញ្ជូនចាក់ណាយើង bit ឆ្វេងមួយស្ដាំមួយឧទាហរណ៍ថាយើងប្រើ channel ទី1និងទី2អញ្ចឹងយើង bit អានេះមក L មកយើង bit អានេះមក R មកហើយយើងរុញ master នេះឡើងមកវាស្មើនឹងសំឡេងគឺវាចូលមកគឺលក្ខណៈថាគឺ stereo ណាតែបើសិនជាយើងលេងតែ microphone ទេគឺយើងបើកអានឹងមកពាក់កណ្ដាលបានន័យថាឲ្យវាទៅទាំង L ឲ្យវាទៅទាំង R ណាអាហ្នឹងបើសិនជាយើងលេង microphone ចង់ឲ្យសលេងវាទៅទាំងពីរបើយើង beat តែមួយខាងគឺវាទៅតែមួយខាងទេបានន័យថាបាសយើងមានពីរគ្រាប់ L និង R បើយើងមួលមកខាង R បានន័យថាទៅតែ air ទេណា L គឺអត់លឺទេអញ្ចឹងយើងមកពាក់កណ្ដាលដើម្បីឲ្យវាលឺទាំងពីរណាហើយ master នេះយើងបើកវាមកតិចច្រើននេះយើងបើកតែ complex បងប្អូនខ្លះគាត់ឆ្ងល់ទៀតឆ្ងល់ថាអាពុំទូចចង្កឹះទូចទូចនេះស្អីណាបើសិនជាយើងបើកអញ្ចឹងហើយអាចង្កឹះទូចនេះយើងអត់ចុចហើយយើង send មកក៏អត់មានសលេងមកកាន់ណាអាកន្លែង main mic នេះដែរណាអត់មានកន្លែងអត់សលេងអត់ចេញទេអញ្ចឹងបើសិនជាយើងចង់ឲ្យសលេងចេញយើងគត់ឲ្យលើនឹងមួយចុចបញ្ចូលក្នុងមួយបានយើង send មកបានសលេងវាមកកាន់នេះបានសលេងនេះវារត់មកចូលណា output ហើយចេញទៅកាន់ crossover ឬក៏ចេញទៅកាន់ ampli ហើយ ampli ចេញទៅកាន់ bass របស់យើងបានវាលឺសលេងណាកន្លែងហ្នឹងហើយបើសិនជាបងប្អូនចង់ប្រើគ្រប់ពីរនេះ send ទៅគ្រប់គឺយើងចុចអាក្រោមនេះណានេះវាសេ1ដក2ហ្នឹងបានតែ send មកកាន់គ្រប់នេះអាគ្រប់1និង2នេះគឺអាច send មកគ្រប់នឹងបានណាតាក់តងសលេងបូកបន្ថែមតែបើយើងអត់ send ទេក៏ចុចវាបញ្ចេញមកអត់ទាស់ទេកន្លែងហ្នឹងចុចចូលក៏បានចុចចេញក៏បានអាស្រ័យលើការប្រើប្រាស់ជាក់ស្ដែងទេណាអញ្ចឹងគឺសម្រាប់ channel ទី1ប្រើរបៀបហ្នឹង channel ទី2ក៏ប្រើរបៀបហ្នឹងដែរគឺនិយាយរួមគឺរបៀបការប្រើគ្រប់ channel គឺប្រើដូចគ្នាទាំងអស់ណាបងប្អូនយល់តែ channel មួយគឺយល់ដូចគ្នាណាយល់តែអាទី1មួយអាទី2ទី3ទី4ទី5គឺដូចគ្នាទាំងអស់អញ្ចឹងអត់ពិបាកទេសម្រាប់ការច្រៀងនេះបងប្អូនអ្នកដែលច្រៀងចូលចិត្តសលេងគេច្រៀងភពផាប់ច្រើនចុច low cut នេះមួយមកបើដល់100 Hz គឺកាត់តែអញ្ចឹងវាជួយជំនួយដែរតែបើសិនជាចាក់ចម្រៀងគឺដកកន្លែងនោះចេញមកណាតែបើច្រៀងយើងកាត់អានឹងចោលមកក៏បានដែរគាត់ចុចវាបញ្ចូលមួយទៅណាបាទហើយបើសិនជាខ្ជិលក៏បានអត់ទាស់ទេណាកន្លែងហ្នឹងតែបើសម្រាប់អ្នកច្រៀងចូលចិត្តស្រែកអីច្រើនឬក៏សំឡេងគាត់ចូលចិត្តយក microphone ទៅញល់មាត់ញឹកពេកចុចអានឹងមួយបញ្ចូលមកវាជួយបានខ្លះដែរណាតាក់ទងនឹង low cut ណាបាទអញ្ចឹងគឺខ្លីៗប៉ុណ្្នឹងទេអត់មានអីដែលពិបាកសាប់ซ้อนទេវាមើលទៅឃើញ volume វាច្រើនក៏ពិតក៏មិនតែវាចែកវគ្គស្នើរបស់វាឲ្យតែយើងដឹងពីវគ្គស្នើការប្រើប្រាស់វាមិនចោតជាបញ្ហាទេសម្រាប់ការប្រើប្រាស់ហើយទីមួយទៀតនេះបងប្អូនកុំភ្លេចកលេចមើលភ្លើង48 V នេះផងបើសិនជាកត់ចូលបាទជួយចុចបញ្ចេញមកវិញផងកន្លែងនេះអត់ល្អប្រសើរទេសម្រាប់បងប្អូនអ្នកដែលគាត់ប្រើណាបាទប្រូអេខ្ញុំឃើញម៉ួយម៉ួយគាត់យកទៅច្រើនមិនថាប្រភេទសេរីហ្នឹងឬក៏សេរី MGP ទេទៅដល់គឺតែងតែឃើញភ្លើង48 V ហ្នឹងអាបូក48 V ហ្នឹងគឺឡើងហ្មងណាឡើងកន្លែងហ្នឹងដោយសារគាត់ច្រឡំចុចចូលណាអញ្ចឹងឬក៏យើងហែកចេញពីថង់ជួនកាលគឺអាហ្នឹងវាចុចចូលហើយស្រាប់អញ្ចឹងយើងចុចវាបញ្ចេញមកវិញមកហេតុផលគឺគេសម្រាប់ប្រើប្រភេទពួកម៉ៃដែលមានភ្លើងលៀងឬក៏ណាឧបករណ៍ដែលវាមានភ្លើងលៀងហើយគេប្រើហ្នឹងគេចាយភ្លើងហ្នឹងទៅហើយបើសិនជាយើងអត់ប្រើទេម៉ៃទូទៅមិនបាច់ទេឬក៏យើងដោតម៉ៃខ្សែបើយើងប្រើហ្នឹងវាអាចជាតែឆក់ឆក់មាត់យើងមួយទ្រីតមួយទ្រីតហ្នឹងគឺអាភ្លើងហ្នឹងឯងអញ្ចឹងបងប្អូនដកវាបញ្ចេញមកល្អប្រសើរណាបាទ OK អញ្ចឹងវីដេអូនេះគឺវារៀងវែងគួរសមហើយបាទចូល7នាទី8នាទីឡើយហើយអញ្ចឹងតាក់ទងនឹងរបៀបការត Bluetooth លើ Pre Mixer Sound Best Series HRX 10គឺមានប៉ុណ្ណឹងបាទសម្រាប់បងបងមួយមួយបាទដែលយកទៅអាចមើលវីដេអូរបស់ខ្ញុំលុំលុំលេងលេងប៉ុណ្ណឹងទៅបងបងអ្នកចេះអាហ្នឹងអត់អីទេបាទម្លងទៅបាទអញ្ចឹងគឺខ្ញុំខ្លីៗជូនប៉ុណ្ណឹងតាក់ទងនឹងរបៀបការប្រើគោលគោលត្រួសត្រាសណាបាទអត់មានអីទៅស៊ីជម្រៅអីតាណាទេលក្ខណៈធម្មតាធម្មតាសាមញ្ញសាមញ្ញទេសម្រាប់បងបងដៃថ្មីបាទជូនប៉ុណ្ណឹងណាអរគុណជួបគ្នាជាមួយនឹងប៉យប៉ែតធុងបាសឬក៏ BL Sound បាទនៅវីដេអូថ្មីជាបន្តទៀតអរគុណជម្រាបលា។